បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតបាទមីស្ទ័រ IC បាទនេះខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជួបនៅរឿងរ៉ាវបាទតាក់ទងទៅនឹងតារាកំប្លែងថៃដ៏ល្បីឈ្មោះដែលមានឈ្មោះថាកុំជួនជួនបាទអញ្ចឹងពុកម៉ែបងប្អូនប្រហែលជាធ្លាប់បានស្គាល់គាត់ហើយគាត់តែងតែលេងរឿងកំប្លែងបាទបែបកំប្លែងសើចសើចបាទហើយជាពិសេសគេតែងតែយករូបគាត់បាទទៅត្រូជាច្រើនតែម្ដងបាទនៅក្នុងការកាត់ clip បាទខ្លីៗបាទពីភាពយន្តយកមកត្រូដើម្បីបញ្ចូលបាទបញ្ចូលសម្លេងបាទពិតជាអស្ចារ្យមែនទែនបាទហើយនៅក្នុងពេលនេះផងដែរបាទតារាកំប្លែងដ៏ល្បីឈ្មោះមួយរូបនេះបានកំពុងតែធ្លាក់ខ្លួនឈឺហើយបាទហើយគាត់ក៏បានសម្រាកនៅក្នុងមន្ទីរពេទ្យមួយនៅឯប្រទេសថៃបាទតារាកំប្លែងដ៏ល្បីឈ្មោះដែលមានឈ្មោះថាកុំបាទកុំជួនជួនបាទត្រូវបានបាននិយាយផងដែរថាបាទកន្លងទៅថ្មីថ្មីនេះលោកបានទៅត្រួតពិនិត្យបាទសុខភាពហើយជាលទ្ធផលបានរកឃើញថាលោកមានជំងឺទឹកនោមផ្អែមបាទអញ្ចឹងតារាម្នាក់នេះបានកើតជំងឺទឹកនោមផ្អែមហើយបាទហើយយើងដឹងហើយថាជំងឺទឹកនោមផ្អែមគឺជាជំងឺមួយដែលកាចសាហាវបាទដែលបើសិនជាយើងមានការមុតមានការត្រូវវះកាត់អ្វីមួយហើយបាទពិតជាពិបាកមែនទែនក្នុងការដេកបាទក្នុងការព្យាបាលនឹងបាទពីព្រោះតែទឹកនោមផ្អែមបើសិនជាកើតហើយបើសិនជាយើងមានរបួសមានអីហ្នឹងវានឹងបង្កឲ្យមានការដំបៅបាទរលួយតែម្ដងបាទវិជ្ជាបណ្ឌិតបានប្រាប់ថាបានប្រាប់លោកថាបាទលោកមានជាតិស្ករនៅក្នុងឈាមខ្ពស់បាទនឹងណែនាំឲ្យតារាកំប្លែងរូបនេះថែទាំសុខភាពនិងត្រូវព្យាបាលបាទតមហាឲ្យបានល្អបាទក្រៅពីជំងឺទឹកនោមផ្អែមលោកក៏មានជំងឺពីរផ្សេងទៀតផងដែរដូចជាស្ទះសរសៃឈាមនៅក្នុងខួរក្បាលបាទនិងរលាកសួតបាទប៉ុន្តែមិនសូវជាធ្ងន់ធ្ងរខ្លាំងនោះទេបាទប្រិមត្តជាច្រើនធ្លាប់ស្គាល់តារាវ័យ60ឆ្នាំនេះយ៉ាងច្បាស់តាមរយៈរឿងអ្នកប្រដាល់មិនដែលឈ្នះបាទដែលសម្ដែងជាគ្នាគ្នាជាមួយនឹងតារាសម្ដែងបាទតារាកំប្លែងអាកែវទេបាទអញ្ចឹងពុកម៉ែបងប្អូនធ្លាប់ឃើញគាត់សម្ដែងរឿងជាច្រើនបាទហើយយើងឃើញថាការសម្ដែងរបស់គាត់បើពិតជាមានទេពកោសល្យនិងមានដងជាអ្នកសិល្បៈតែម្ដងបាទអញ្ចឹងយើងឃើញថាមិនថាតារាប្រទេសថៃក៏ដូចជាតារាប្រទេសខ្មែរបាទតារាចាស់ចាស់ក៏តែងតែមានជំងឺប្រចាំកាយបាទមិនណាមួយបាទបើមិនជាមិនមានជំងឺទឹកនោមផ្អែមទេជំងឺលើសឈាមបាទអញ្ចឹងឯងជំងឺក្រពះពោះវៀនឯងមានជាដើមបាទគ្រប់តែគ្នាតែម្ដងបាទសំខាន់គឺយើងត្រូវតែចេះថែរក្សាសុខភាពរបស់យើងទាំងអស់គ្នាបាទទើបធ្វើឲ្យសុខភាពរបស់យើងបាទរីកចម្រើនក៏ដូចជាមិនមានបញ្ហាឈឺស្កាត់បាទដែលមករំខានបាទដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទជាចុងក្រោយបាទសូមជូនពរពុកម៉ែបងប្អូនឲ្យសុខសប្បាយទាំងអស់គ្នានៅក្នុងឱកាសឆ្នាំថ្មីបាទសូមធ្វើដំណើរទៅស្រុកកំណើតបាទប្រកបដោយសុខសុវត្ថិភាពទាំងទៅនិងពេលត្រឡប់មកវិញតែម្ដងបាទសូមអរគុណច្រើនសូមជម្រាបលា